សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីឌីតថ្ងៃនេះខ្ញុំលើកយកសៀវភៅមួយក្បាលមកធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នាដែលមានចំណងជើងថាអហិង្សានៅពីក្រោយសកម្មភាពហិង្សាទាំងឡាយដែលកើតឡើងនៅក្នុងសង្គមភាគច្រើនគឺជាការយល់ខុសនិងទស្សនៈខុសឆ្គងដែលយល់ថាមនុស្សសុទ្ធតែអាក្រក់សុទ្ធតែមិនល្អឲ្យតែយើងចេះកែប្រែការយល់ឃើញបែបនេះតែបន្តិចពិភពលោកនឹងពោពេញទៅដោយក្តីស្រឡាញ់និងការអត់ឱនអ្នកនិងមនុស្សជុំវិញខ្លួនអ្នកក៏កាន់តែមានសុភមង្គលដែរព្រះពុទ្ធក៏ទ្រង់បានទូន្មានឲ្យយើងចេះខន្តីចេះទប់អារម្មណ៍ព្រោះសម្ដីរបស់យើងមួយម៉ាត់អាចធ្វើឲ្យអ្នកដទៃឈឺចាប់បានពេញមួយជីវិតអាចធ្វើឲ្យល្អទៅជាអាក្រក់អាចធ្វើឲ្យសទៅជាខ្មៅដូច្នេះយើងត្រូវចេះធ្វើការប្រស្រ័យទាក់ទងគ្នាជាមួយមនុស្សជុំវិញខ្លួនដោយប្រើពាក្យសម្ដីផ្អែមល្ហែមនិយាយឲ្យដឹងខុសត្រូវដោះស្រាយបញ្ហាដោយសន្តិវិធីសៀវភៅនេះមានចំណងជើងដើមជាភាសាអង់គ្លេសថា Non-violent communication ប្រែថានិយាយគ្នាបែបអហិង្សាអ្នកប្រកាសជាយល់ថាមានការនិយាយបែបហិង្សាដែរមែនទេធ្លាប់តែឮថាអំពើហិង្សាក្នុងគ្រួសារប្រើកម្លាំងបាយចុះគ្រាន់តែប្រើពាក្យសម្ដីដែលចេញពីមាត់អាចយល់បានថាជាអំពើហិង្សាយ៉ាងម៉េចទៅតាមពិតទៅអំពើហិង្សាដោយប្រើពាក្យសម្ដីនេះយើងឃើញវាស្ទើរតែរាល់ថ្ងៃថាមិនត្រូវអ្នកក៏ធ្លាប់ប្រើអំពើហិង្សាទាំងនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកដែរគ្រាន់តែពេលខ្លះអ្នកមិនបានយកចិត្តទុកដាក់វាតែប៉ុណ្ណោះឧទាហរណ៍ថាអ្នកធ្វើការថែមម៉ោងដល់យប់ជ្រៅត្រឡប់មកផ្ទះវិញបាក់ទ្វារភ្លាមស្រាប់តែភរិយារបស់អ្នកនិយាយថាស្មានេះទៅហើយចេះដឹងត្រឡប់មកផ្ទះដែរមើលម៉ោងទៅមើលម៉ោងប្រហែលទៅហើយអ្នកក៏តបថាថ្ងៃនេះបងធ្វើការថែមម៉ោងក្រុមហ៊ុនមានការងារច្រើនណាស់គាត់ក៏តបថាអ្នកណាទៅដឹងថាធ្វើការថែមម៉ោងឬទៅផឹកនោះបន្ទាប់ពីតចុះតឡើងក៏ផ្ទុះជាចំនួនពាក្យសម្ដីឡើងប្រកាសសង្គ្រាមត្រជាក់ម្នាក់ៗដេកខឹងមិនលក់រៀងខ្លួនរូបភាពបែបនេះអ្នកប្រកាសជាស្រមៃឃើញមិនថានៅក្នុងរឿងភាគកូរ៉េឬនៅក្នុងសង្គមជាក់ស្ដែងទេអំពើហិង្សាដោយប្រើពាក្យសម្ដីបែបនេះមិនត្រឹមតែមិនអាចដោះស្រាយបញ្ហាបាននោះទេថែមទាំងធ្វើឲ្យបញ្ហាកាន់តែធ្ងន់ធ្ងរឡើងដែលអាចធ្វើឲ្យមនុស្សម្នាក់ក្រុមគ្រួសារមួយឬប្រទេសជាតិមួយមិនមានសុភមង្គលបានតែអ្នកទាំងអស់គ្នាកុំបារម្ភវិធីដោះស្រាយបញ្ហានេះគេមានសរសេរនៅក្នុងសៀវភៅនេះចំណងជើងសៀវភៅនេះជាទ្រឹស្ដីចិត្តវិទ្យាដ៏ល្បីល្បាញដែលរកឃើញដោយចិត្តវិទូសញ្ជាតិអាមេរិកគឺលោកដុកទ័រ Marshall Rosenberg គាត់បានប្រើទ្រឹស្ដីនេះមកធ្វើការដោះស្រាយបញ្ហាផ្លូវចិត្តទៅកាន់មនុស្សជាច្រើននៅក្នុងពិភពលោកហើយក៏ទទួលបានជោគជ័យក្នុងការដោះស្រាយបញ្ហាវិវាទកិច្ចការអន្តរជាតិជាច្រើនដែរដើម្បីដោះស្រាយបញ្ហានិងទំនាក់ទំនងដ៏តឹងរ៉ឹងរវាងសហរដ្ឋអាមេរិកនិងប្រទេសប៉ាឡេស្ទីនលោកបណ្ឌិត Rosenberg បានទៅដល់ប្រទេសប៉ាឡេស្ទីនធ្វើសេចក្តីថ្លែងសន្ទរកថាមួយគ្រាន់តែហាមាត់និយាយពីបិមាត់គាត់ត្រូវបានគេជេរយ៉ាងដំណំតែក្រោយពេលដែលគាត់ប្រើនៅទ្រឹស្ដីអហិង្សាទាំងនេះមកបានធ្វើឲ្យអ្នកស្ដាប់ដែលជាជនជាតិប៉ាឡេស្ទីនជាច្រើនពេញចិត្តជាខ្លាំងថែមទាំងបានអញ្ជើញគាត់ធ្វើជាភ្ញៀវមកពិសាភោជនីយអាហារនៅផ្ទះគេទៀតផង